គាត់ចេញមកនិយាយបាត់ផ្នែកកូឡាប៉ៃលិនគឺជារឿងមួយដែលនិពន្ធដោយលោកតាញុកថែមសូមអរគុណពេលខ្លះយើងស្មោះត្រង់ជុំគេដាក់ថាសសិលតាគេដាក់ថាសសិលអឺគាត់បាត់មកឧទាហរណ៍ក្នុងអសសិលបងដល់ពេលក្នុងអត្រាកំណែម៉ែក្នុងសង្គមក៏មានក្នុងវត្តអាសាក៏មានដល់ពេលខុសខុសវិញណាខុសក្រសួងហើយបន្តក្រសួងនេះគូថាតាមអនលីសាណាថាខុសក្រសួងនេះតែធ្លាក់ធ្លាក់វិញណាវាបាក់ដែរណាបកស្រាយប្រធានអានេះហើយជាកន្លែងដែលបាច់ម៉ាំបាច់អូហូស្ទឹងរបស់ពួកយើងសំណួរដែលមានប្រជាប្រិយបំផុតនៅក្នុងខ្មែរ writing គឺថាលោកគ្រូធ្វើម៉េចឲ្យបានកំណត់ច្រើននៅក្នុងការបកស្រាយអញ្ចឹងមានន័យថាពួកយើងមកយើងខ្សោយកំណត់អញ្ចឹងពេលថាពួកយើងអត់កំណត់អស់សិភិញថាពួកយើងអត់កំណត់មកអត់ទៅខ្វះយើងខ្វះអឺបន្តិចទៀតចាំយើងពិភាក្សាគ្នាមើលថាហេតុអីបានជាខ្វះហ៎បើឥឡូវយើងអត់តន់និយាយថាហេតុអីបានជាខ្វះទេយើងមកនិយាយអំពីគំនិតដែលយើងត្រូវបកស្រាយជាទូទៅមានប្រមាណយើងអាគំនិតសំខាន់ដែលយើងត្រូវបកស្រាយដើម្បីគំរូទៅលើប្រធានណាគំនិតសំខាន់ធំយើងថាគំនិតធំណាសំខាន់ហ្នឹងយើងសរពីមានន័យថាជាគំនិតដែលធំសម្រាប់យើងអធិប្បាយគ្រប់គ្រងទៅលើប្រធានអាហ្នឹងគេហៅថាគំនិតសំខាន់ណាស់អញ្ចឹងគំនិតធំហ្នឹងវាអាចមាន3ឡើងទៅដែលល្អ3ឡើងទៅអូនឲ្យបានច្រើននៅក្នុងគំនិតដែលយើងបកស្រាយហ្នឹងវាត្រូវបកមួយអីគេបកឧទាហរណ៍ទៀតបកឧទាហរណ៍គ្នាយើងក៏សួរថាលោកគ្រូបកស្រាយមួយឧទាហរណ៍មួយហើយក៏បកស្រាយទាំងអស់ឲ្យបានឧទាហរណ៍អូនប្រធានខ្លះពេលដែលយើងបកស្រាយមួយហើយឥឡូវយើងឧទាហរណ៍ទៅរឿងកលាប់ប៉ៃលិនចោះឧទាហរណ៍យ៉ាងវិញគ្រូឃើញប្រធានមួយគេដាក់ថាខ្លួនទីពឹងខ្លួនអូនធ្លាប់ឃើញទេខ្លួនទីពឹងខ្លួនយើងលើករឿងកលាប់ប៉ៃលិនមកបានទេបានពីព្រោះចៅចិត្តគាត់ជាតួអង្គសំខាន់បំផុតអញ្ចឹងបានក្នុងចំណោមពួកយើងនេះគ្រូជឿថារឿងកលាប់ប៉ៃលិនយើងចេះច្រើនដូច្នេះសង្ខេបរឿងគ្រូដាក់រឿងកលាប៉ៃលិនទេព្រោះប្លាយទៀតឡើងយិនសិនអស់ហើយនោះគាត់ចេញមកនិយាយបាត់ផ្នែកកលាប៉ៃលិនគឺជារឿងមួយដែលនិពន្ធដោយលោកតាញុកថែមសូមអរគុណហ្នឹងខៃសង្ខេបអីសវណ្ណសាមផ្លៃបានគួយអឺនាងខ្ញុំអត់អូនសវណ្ណសាមអឺអូនសិភិញនៅដល់ឡើងមកសង្ខេបចាំមកសវណ្ណសាមគាត់ចិញ្ចឹមម្ដាយ2នាក់ដែលខ្វាក់ផ្នែកសូមអរគុណអញ្ចឹងយើងមើលអានេះយើងមើលអានេះអញ្ចឹងមានន័យថាប្រធានខ្លះយើងអាចបកស្រាយមួយលើឧទាហរណ៍ស្រាច់មកណាប្រធានខ្លះទៀតអញ្ចឹងវិញបកស្រាយមួយពី3ហ្នឹងបកស្រាយកំណត់ឲ្យឆ្អែតឆ្អន់មកបានគេលើកឧទាហរណ៍ឧទាហរណ៍ហ្នឹងមានក្នុងសង្គមមានប្រវត្តិសាស្ត្រមានអក្សរសិល្ប៍អញ្ចឹងទៅអញ្ចឹងមានន័យថានៅក្នុងនេះយើងត្រូវដាក់តាមលំដាប់លំដោយឧទាហរណ៍ថាសង្គមវត្តសាសអសរសិលជាទូទៅអសរសិលគេដាក់ក្រោយគេហើយឧទាហរណ៍ណាមិនដែលចាប់អារម្មណ៍ហ្នឹងទេ
គឺអសសគេដាក់ក្រោយគេហ្មងប៉ុន្តែប្រធានឥឡូវនេះមួយចំនួនណាអូនមើលប្រធានដែរប្រធានភាគច្រើនគេដាក់ថាចូលលើកឧទាហរណ៍នៅក្នុងអសសមកបញ្ជាក់ហើយចំនួនយើងគិតទៀតអញ្ចឹងលើកក្នុងប្រវត្តិសាស្ត្របានអត់លើកក្នុងសង្គមបានអត់ឥឡូវយើងឆ្លើយថាបានឬអត់អូនណាថាអត់បានអត់ទេយើងចាក់ខ្សែហ្មងតោះស្លាប់ចាក់ប៉ោងនេះគ្រូសួរថាតើបើសិនជាប្រធានគេគាត់ដាក់ថាចូលលើកឧទាហរណ៍នៅក្នុងអសសិលមកបញ្ជាក់អញ្ចឹងសំណួរសួរថាយើងអាចលើកបញ្ហានៅក្នុងសង្គមហើយនៅក្នុងប្រវត្តិសាស្ត្រមកឧទាហរណ៍បានអត់អមេនថាអត់ទេគាត់និយាយថាលើកបានពេលប្រឡងឈប់នេះដាក់តាមចាស់គាត់ទៅគិតថាលើកបានតាមប្រឡងខាតាមចឹងអស់ហ្មងណាអូនឈឹងហើយតើហេតុអីបានជាគេមិនប្រកដាក់ថាចូលលើកឧទាហរណ៍នៅក្នុងសង្គមក្នុងវត្តអាសាសនិងអសរសិលមកបញ្ជាក់ជិះឡាអុយសង្ឃសកសួងជិះដាក់ចាំមើលគ្រូប្រាប់កសួងថាលោកគ្រូអ្ហាគ្រូមានខ្សែដែរនេះបើហោះទៅគាត់ឃើញហីថាលោកគ្រូឥឡូវនេះមានកូនសិស្សលោកគ្រូថាកុំខ្ជិលដាក់ទៅដាក់ថាចូលលើកឧទាហរណ៍នៅក្នុងសង្គមប្រវត្តិសាស្ត្រនិងអសរសិលតាអញ្ចឹងប្រយ័ត្នខ្ញុំលើកតែអសរសិលឲ្យមកក្នុងអត្រាកំណែមានប្រវត្តិសាស្ត្ររឿងហើយមិនអញ្ចឹងហីពេលខ្លះយើងស្មោះត្រង់ជុំគេដាក់ថាអសរសិលគេដាក់ថាអសរសិលអឺគាត់បាត់មកឧទាហរណ៍នឹងអសរសិលបងដល់ពេលក្នុងអត្រាកំណែម៉ែក្នុងសង្គមក៏មានក្នុងវត្តអាសាសក៏មានដល់ពេលខុសវិញណាខុសក្រសួងហើយបន្តក្រសួងនេះគ្រូថាតាមអនលីសាណាថាខុសក្រសួងនេះតែធ្លាក់ធ្លាក់វិញណាវាបាក់ដែរណាអនចឹងសរុបមកក្នុងសង្គមក៏យើងដាក់បានក្នុងប្រវត្តិសាស្ត្រក៏យើងដាក់បានដែរឥឡូវយើងនិយាយមួយទៀតប្រធានកន្លែងហ្នឹងបកស្រាយប្រធានកន្លែងនេះតកតងមួយប្រធានឧទាហរណ៍ថាគេឲ្យលើកក្នុងអសសិលអសសិលអត្តន័យវាមានលក្ខណៈរបស់វាអូនឧទាហរណ៍ថាគេដាក់ថាចូលលើកឧទាហរណ៍នៅក្នុងរឿងកូឡាប៉ៃលិនមកបញ្ជាក់អូនស្ដាប់ឡើងហ្នឹងឲ្យច្បាស់បើសិនជាគេដាក់មកអញ្ចឹងដាច់ខាតអូនត្រូវលើកយកអសសិលនៅក្នុងរឿងកូឡាប៉ៃលិនព្រោះហ្នឹងវាជាប្រធានបတ်ហើយតាមពិតកាលណាគេគាត់ដាក់ថាចូលលើកឧទាហរណ៍នៅក្នុងអសសិលមកបញ្ជាក់តែប៉ុណ្្នឹងក៏ឈ្មោះថាប្រធានបတ်ដែរដោយសារគេកំងខ្លាំងបំផុតគឺទៅលើអសសិលប៉ុន្តែអញ្ចឹងតែបើយើងឧទាហរណ៍តែក្នុងប្រវត្តិសាស្ត្រនិងសង្គមបានដែរបានបន្ទុកខ្លះដែរតែគេកំងយកអីកំងយកអសសិលអានោះដែលយើងពិបាកចាំបាច់ត្រូវតែចេះហ៎អញ្ចឹងបានពួកយើងនេះគ្រូឲ្យរៀបចំប្រធានមែនប្រធាននេះអសសិលទាំងពុទ្ធនិយមខេមរនិយមអសសិលប្រជាប្រិយហើយព្រាមនិយមគឺរឿងរៀមកេលើកនេះគឺថាអស់ហើយបើថាមិនចេះទៀតគ្រូមិនដឹងថាធ្វើម៉េចទេណាសម្រាប់ពួកយើងណាមួយទៀតអសរសិលខ្លះចេះអូនគេឲ្យយើងលើកថាឲ្យលើកអសរសិលលើកឧទាហរណ៍នៅក្នុងអសរសិលឲ្យបានចំនួន3រឿងឧទាហរណ៍ណាគេថា3រឿង3រឿងដល់ពេលអញ្ចឹងយើងមើលគេសួរដែរឧបមាថាគេដាក់ថាយ៉ាងហោចណាស់ឲ្យបាន3រឿងពាក្យដាក់អញ្ចឹងណាយ៉ាងហោចណាស់ឲ្យបាន3រឿងអញ្ចឹងមានន័យថាអសសិលចាំបាច់ត្រូវតែលើកឲ្យបាន3រឿងឡើងទៅបានកាន់តែច្រើនកាន់តែល្អហើយបើសិនគេដាក់ថាចូលលើកឧទាហរណ៍នៅក្នុងអសសិលចំនួន3រឿងអានឹងគត់ហើយអូនគេដាក់តែ3រឿងឲ្យយើងឯងសំណួរសួរថាហេតុអីបានជាប្រធានខ្លះឲ្យយើងលើកតែ1រឿងហើយសំណួរខ្លះទៀតឲ្យយើងលើក3រឿង
អូនរឿងកាន់តែតិចតាមពិតគេចង់ដឹងថាតើយើងចេះរឿងនឹងបានប៉ុណ្ណាប៉ុន្តែអញ្ចឹងអញ្ចឹងវាត្រូវការយើងទាញនៅក្នុងរឿងនឹងឲ្យបានច្រើនឲ្យវាស៊ីជាមួយប្រធានអញ្ចឹងទៅអាហ្នឹងគឺជារឿងលំបាកសម្រាប់ពួកយើងហ៎ភាសាពួកយើងសិតតែខ្លាំងរឿងជាពិសេសរឿងចាំងស៊ូឈីខ្លាំងគ្រូខ្លាំងយើងបាច់សម័យសម័យដូចគាត់ទេតែមិនរួចទេជីវិតពិតមិនដូចជីវិតនៅក្នុងភាពយន្តទេលើកដោះស្រាយបាក់ដូចឲ្យហើយសិនអូនចឹងអាកន្លែងលើកឧទាហរណ៍នេះមានអូនណាឆ្ងល់មកទៀតទេអូនហើយធ្លាប់ឃើញមានរបកកំហឹងអីទៅមកយីហ៎អមែនទេនេះយើងរំលឹកឯងណាយើងរំលឹកឯង